លោកអ្នកសប្បុរសជាទីមេត្រីកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់ជារៀងរាល់ថ្ងៃបាននឹងកំពុងបន្តការជួយសង្គ្រោះដល់ប្រជាពលរដ្ឋដែលជួបប្រទះដោយទុក្ខលំបាកផ្សេងៗហើយនៅក្នុងថ្ងៃអាទិត្យ8រោចខែកដិកឆ្នាំជួតតោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020នេះក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុន ព្រះគ្រូចាធិការនៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណេប្រះខេត្តបន្ទាយមានជ័យបានចែកទានដល់ប្រជាពលរដ្ឋក្រីក្រចំនួន4គ្រួសារក្រុមប្រធានបទសិល្បៈចែករំលែកដល់ពលរដ្ឋរងគ្រោះដោយទឹកជំនន់និងក្រីក្រស្ថិតនៅក្នុងភូមិបន្ទាយនាងឃុំបន្ទាយនាងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដែលក្នុងនោះមួយគ្រួសារទទួលបានអង្ករមី និងគ្រឿងបរិភោគមួយចំនួនផងដែរសម្រាប់ជួយសម្រួលដល់ជីវភាពរបស់ពួកគាត់ក្នុងរយៈពេលដែលជួបប្រទះនឹងទុក្ខលំបាកនេះដោយឡែកយុវជនសសយកបានសហការជាមួយកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដើម្បីចូលរួមក្នុងបុណ្យសពលោកយាយដាតហឹមអាយុ72ឆ្នាំដែលបានទទួលមរណភាពដោយរោគគៀពាតនៅក្នុងភូមិតបៅឃុំបោះស្បូវស្រុកបណេប្រះខេត្តបន្ទាយមានជ័យ ក្នុងនោះរួមមានអង្គរមួយការុងទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរមីមួយកេះនិងថវិកាមួយចំនួនដើម្បីទ្រទ្រង់នៅក្នុងកម្មវិធីបុណ្យសពនេះផងដែរសូមអរព្រគុណនិងសូមអរគុណ